លោកគ្រូក្នុងខែសីហានេះតើការវះកាត់កែទម្រង់ច្រមុះមានតម្លៃប៉ុន្មានខ្លះ? បាទនៅទីនេះបងជាអ្នកកែជូនផ្ទាល់កន្លែងនេះសំខាន់ណាទី2តម្លៃបងឥឡូវសម្រាប់ច្រមុះថ្មីការកែច្រមុះ premium ហ្នឹងតម្លៃ1766ដុល្លារប៉ុន្តែបើបងប្អូនគ្រាន់តែចង់កាត់ស្លាបច្រមុះទេតម្លៃ300ជាងហើយបើបងប្អូនណាដែលគាត់មានបញ្ហាធ្លាប់ចាក់ filler សរសៃអំបោះត្រូវការចាក់រំលាយ filler ត្រូវការវះកាត់ដកសរសៃអំបោះចេញអាហ្នឹងតម្លៃថ្លៃជាង300ដុល្លារបន្ថែមបន្តមកទៀតបើបងប្អូនមានច្រមុះមួយដែលធ្លាប់កែពីមុនហើយចង់ប្ដូរទម្រង់ឬក៏កំងទម្រង់អាហ្នឹងតម្លៃវាកែចាប់ពី2000ទៅ3500ដុល្លារហើយមួយទៀតបើបងប្អូនមានបញ្ហាច្រមុះដែលកែមានបញ្ហាស្តើងចុងបញ្ហាវាចអង្គើគល់ខ្លាំងបងប្អូនចង់កែឡើងវិញតម្លៃច្រមុះឥឡូវគឺចាប់ពី2500ទៅ3500ដុល្លារចុះបើសួរថាតើខ្ញុំចាយលុយប៉ុន្មានឲ្យប្រកាសគឺបងប្អូនមកតម្រូវឲ្យមកពិគ្រោះជាមួយខ្ញុំសិនដោយសារអីច្រមុះថ្មីពិគ្រោះតែពីផ្ទះក៏បានដែរប៉ុន្តែបើច្រមុះដែលធ្លាប់កែខ្ញុំត្រូវមើលសិនតើច្រមុះហ្នឹងសាច់វាសល់ប៉ុណ្ណាបញ្ហាគាត់មានកម្រិតណាប្រវែងច្រមុះគាត់ប៉ុណ្ណាគួរធ្វើ technique ណាខ្លះដើម្បីឲ្យច្រមុះគាត់កែជាមួយខ្ញុំជាលើកទី2នេះជាច្រមុះចុងក្រោយរបស់គាត់ហ្នឹងយើងត្រូវធ្វើ technique ណាខ្លះដើម្បីឲ្យវាស្អាតសុវត្ថិភាពទៅព្រមគ្នាប្រើកាន់ឆ្នាំ5ឆ្នាំ10ឆ្នាំ20ឆ្នាំដោយទំនុកចិត្តអញ្ចឹងបងប្អូនមកពិគ្រោះជាមួយខ្ញុំបានផ្ទាល់សិនបើថាការពិគ្រោះនៅទីនេះត្រូវណាត់ទុកមុនដោយសារអីពេលខ្លះខ្ញុំអត់នៅកន្លែងដែរអញ្ចឹងបងប្អូនសម្រាប់ព័ត៌មានបន្ថែមអាចតាក់ទងក្រុមការងារលោកគ្រូឡាស៊ីបាន។